Sum chơi những cái chỗ. Ông chung chung ra và cả bản tò cách dùng ca này tệ bị thi sạm nạc ca chia cách bản tò này xùm anh chơi mình vì cả việc khá đấy là phở sẽ đây sân than mình chọc cách thì phía xa đánh đau bạc luôn xùm chơi Som group look patin, som group look, look straight, chakram cheat, nung under a cheat. Som group on Savanaka ten mool. Young knum, cheer me TV, capi a chuan chop chout, smoke can get you how do. Deltra chop chout, be bot, okretta cam, prochang manusi cheat, nung car room loop, yang tungun tungo. លើអនុសញ្ញាទីក្រុងរឺណៅចុះថ្ងៃទី12ខែសីហាឆ្នាំ1949និងការរំលោភបំពានទៅលើក្រមព្រហ្មទណ្ឌឆ្នាំ1961តទៅនេះចំពោះឃ្លាថាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងរឺណៅ ចុះថ្ងៃទី12ខែសីហាឆ្នាំ1959និងការរំលោភបំពានទៅលើក្រមព្រហ្មទណ្ឌឆ្នាំ1956ដោយឃ្លានេះវិញហើយត្រូវប្រើឃ្លានេះជាញឹកញាប់ដូច្នេះចាប់ពីពេលនេះតទៅខ្ញុំសូមអនុញ្ញាតពីលោកប្រធានថាប្រើឃ្លាឲ្យខ្លី គឺប្រើឃ្លាថាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិតែប៉ុណ្ណេះជាបឋមខ្ញុំសូមអនុញ្ញាតពីតុលាការដើម្បីជំរាបជួនរួមជាតិក៏ដូចជាអង្គសវនាការទាំងមូលឲ្យបានជ្រាបបានយល់និងមានអធិស្ឋានចំពោះមេធាវីការពារជួនជាប់ចោតព្រោះភារកិច្ច របស់មេធាវីការពារជួនជាប់ចោតពិតជាមិនបំរើសំណូមពរមិនបំរើផលប្រយោជន៍ឲ្យជួនរួមជាតិដែលមានជីដូនជីតាម្ដាយឪពុកបងប្អូនកូនចៅញាតិមិត្តដែលបានបាត់បង់ជីវិតយ៉ាងវេទនានិងអយុត្តិធម៌បំផុតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនេះទេ សូមបងប្អូនរួមជាតិទាំងអស់មេត្តាយោគយល់និងមានអធិស្ឋានដល់យើងខ្ញុំជាមេធាវីការពារជួនជាប់ចោតហើយយើងខ្ញុំក៏សូមចូលរួមមរណទុកយ៉ាងក្រៀមក្រំបំផុតនិងសូមបួងសួងឲ្យវិញ្ញាណក្ខន្ធបងប្អូនទាំងនោះបានទៅកាន់នៅទីដ៏សែនសុខកំបីឃ្លៀងឃ្លាតឡើយតុលាការជាទីគោរព ក្រោយថ្ងៃជុំជ័យជុំនេះជាប្រវត្តិសាស្ត្រ17មេសា1975គួរណាស់តែប្រជាជនកម្ពុជាបានឡើងកាន់កាប់ជោគវាសនាខ្លួនជាតិខ្លួនដោយខ្លួនឯងលែងមានចក្រពត្តិនិយមណាលែងមានអាណានិគមចាស់ថ្មីណាលែងមានអនុត្តរភាពវេទីនិយមណា មកចាត់ចែងវាសនាជាតិខ្លួនជួសខ្លួនទៀតឡើយថ្ងៃជ័យជំនះនេះប្រជាជនកម្ពុជាសង្ឃឹមថាខ្លួនពិតជាបានរស់នៅក្នុងសុខសន្តិភាពឯករាជ្យនិងសេរីភាពដើម្បីកសាងជាតិមាតុភូមិដែលធ្លាប់មានអរិយធម៌ដ៏ល្បីល្បាញនោះឡើងវិញ ពិសេសប្រជាជននៅរដ្ឋធានីភ្នំពេញបានគ្រវីទួងសអបអសាទរនិងជ័យជំនះនេះដោយញញឹមហើយសង្ឃឹមថាខ្មែរឈប់បង្ហូរឈាមខ្មែរទៀតហើយខ្មែរពិតជាបានរស់នៅដោយមានសាមគ្គីភាពរឹងមាំចាក់ស្រេះយ៉ាងស្អិតល្មួតលើមាតុភូមិអង្គរជាទីស្រឡាញ់របស់ខ្លួន តែប៉ុន្មាននាទីប៉ុណ្ណោះសេចក្តីសង្ឃឹមទាំងប៉ុន្មានត្រូវរលាយហិនហោចខ្ទេចខ្ទី
ตีขมิ้นซอลดาวยุรุงปิกนุประเทศกัมพูชีเตียงมูลบานคลายตัวเชียงมหากุกอจุนเชียงปุ๊กไม้กระห้องบานจุมลีประชีชวนปีตีกรงปีตีรวมแขกเนียนี่เอาตัวนึ่งชวนบัดนึกตามสหกรณ์นิมุยนิมุยขมิ้นวัดอารามขมิ้นสลาเรียนขมิ้นมุนติเปตขมิ้นซาละหนึ่งละคือมิ้นตายกาบังคัดบังคำเอาทุบกาเชียตุงงวนดอยบังอดอาหารมิ้นตายตกพี่สาวเนตรกรรมวิเนียปรดประกับสำหรับรอไงเอาบองสำหรับพระองค์โกนสำหรับอปุกดาวขมิ้นเมตตาการณาได้มนุษย์เชียดเนื้อสัตว์วัติมาเพยนิขมิ้นโนนามเนี่ยนึกสมานดอลพอตั้งเจ้าสดายในอำเภออกรัตยังนุบานบันซอลตุกนึรอโฮดปัจจุบันโดยเชียวิลปิคิดมิ้นจำนวนใบรอยปัจสับใบกันไหลได้มิ้นรุ่นดาวสะสอบรวมรอโฮดดอลมุยเมินประมูลปวนปมเปรอยสามสับใบรุ่นดาวกือขนงปริหารเชียนาจักกัมพูชีมีนมรอยจัดสับสรกหายสรกแน่ก็มีนรุ่นดาวสะสอบรวมได้โปรเจนีแทนดำกออัตเทียจวนโรครูได้บองปอนนรูบานกอสางลางมีนจำนวน81กันไหลมุนตีสันติศกหรือกุกเชียกันไหลยกมนุษย์ตัวกำติกมีนมารอยเก้าสับประมวยกันไหลได้ขนงจำนวนนี้มีนซอมาเพยมวยพองได้ขยมโซมอนุญาตจุ่มเรียบกันไหลนิทากาปิดสลายเชียวเนี่ยสลายเชียวเหมือนต้นสลายเชียวรกอ่อนในลายเตยเจ้าสลายตามขยมปีนึกคืนท่าเนื้อขัดปริเวงบัดมุนตีซ้อนในซอกเนื้อสกบาพนุ่มแตงอ้อโดยเจ้าดิขยมสควอตุกชิรูลเนื้อขังเกิดพนุ่มเชกไก่กุกเลือกกับปูพนุ่มเชกไก่กี่หายอันกุกทมอ่ะกี่หายถ้ากุกดำบ้อนมาเผยบุญก็เหมือนคืนเมียนได้จังยังขยมปีนึกคืนถ้าขนงอำลงเป็นในกากรุกรองอำนาจโรบกกัมปูชีประชีธปไตยปีทั้งไอตีดบปรำปีเมษามาปอนปมบุญโดยจัดสปรัมดอลทั้งไอตีปรำมุยเมกรามาปอนปมบุญโดยจัดสปรำบุญประชีชวนกัมปูชีประมาณมุยเลียนปรำปีแสนเนี่ยเตรบานกับสำลับดอยอายุติทอบมพดขนงอมลองเปนุปุกขมายกระหอมบานมังเกิดมุนตีคุมแข่งหรือกุ๊บรบร้อยกันไรได้บานรีบจอมหลังตามใบพายมวยสระดิ่งสระดิ่งคเนียกือตีมวยเมียนกาจับคลุนตีปีกาคุมคลุนรุ่ยทเวตีรณกรรมดำใบสู่จำหลายตีใบคือกาปรอห้าชีวิตคือกุกนาเกาะโดยเจือกุกนาเมียนสะเพียบโดยขณีแบบนี้ก่อนลองหมกองจุมนุมจุมเรศวิสมัยขนงตุลากากัมพูชีบานจับขลวนขมายกระหอมชุมวกกังเกยเอวหาดุได้จีอัตตะประเทียนซอมาเพยมวยหรือปัจจบันหาถักกุกตัวสลายขนงโรบบกัมพูชีประชีธปไตยยกหมกทวีกากัดสิกดีขนงจำนำกุกรอบรอยสอมาเพยมุยเจียกุกทมเจียงเกย์นึ่งสำลับมนุษย์บานชราเจียงเกย์หรือบานเจียจับประเทียนสอมาเพยมุยหมกทวีกากัดสิกดีตายมาเนี่ยเองรีไอประเทียนกุกดอเตยติดกำปองรูนือซอยสกจูบจุ่มกรัวซาเมียนเสรีเพียบบริโบเมียนกกคละบานสำลับมนุษย์รวบสับดองเลือกซอมาเพยมุยโจฮัดอาไว้กอประเทียนกกอย่างนุบานรุยคลุน
គុកនីមួយនីមួយមានការធ្វើទារុណកម្មដូចគ្នាមានការកាប់សម្លាប់ដូចគ្នាក្រោមបញ្ជាអង្គការតែមួយដូចគ្នាហេតុអីក៏គេរួចខ្លួនទាំងអស់គ្នាមកជាប់តែតាដូចម្នាក់ដែលស21សម្លាប់បានតិចជាងគេយកមកកាត់សេចក្តីតែម្នាក់ឯងមកទទួលថ្មបាក់តែម្នាក់ឯងនេះឬជាយុត្តិធម៌គំរូសម្រាប់តុលាការកម្ពុជាអង្គសវនកម្មជាទីគោរពក្រោយពីបានពិនិត្យយ៉ាងម៉ត់ចត់នៅរឿងក្តីក្រោយពីបានតាមដានស្ដាប់ដោយយកចិត្តទុកដាក់នៅចម្លើយសាក្សីនិងអ្នកជំនាញផ្សេងៗហើយពិសេសក្រោយពីបានតាមដានស្ដាប់យ៉ាងយកចិត្តទុកដាក់បំផុតនៅសេចក្តីសន្និដ្ឋានរបស់មេធាវីដើមបណ្ដឹងរដ្ឋបវេណីនិងសេចក្តីសន្និដ្ឋានចោតប្រកាន់របស់សហព្រះរាជអាជ្ញារួចមកមេធាវីកាពីសូមលើកឡើងនៅមតិមួយចំនួនជូនតុលាការក៏ដូចជាជូនអង្គសវនកម្មទាំងមូលធ្វើការពិចារណាថ្លឹងថ្លែងរកយុត្តិធម៌តាមច្បាប់ដូចតទៅអំពីអង្គច្បាប់ចំពោះការចោទប្រកាន់តាមច្បាប់ជាតិខ្ញុំសូមលើកអំពីអញ្ញត្តកម្មដោយអនុវត្តតាមវិធាន89អនុវិធាន1ចំណុចខមេធាវីកាពីសូមលើកឡើងនៅអញ្ញត្តកម្មតកតងនឹងការរំលត់បណ្ដឹងអញ្ញាដែលបានចោទប្រកាន់ជួនជាប់ចោទពីបទអកតកម្មតាមច្បាប់ជាតិថាជនជាប់ចោទបានរំលោភលើក្រមព្រហ្មទណ្ឌឆ្នាំ1956តាមរយៈការប្រព្រឹត្តបទល្មើសមនុស្សឃាតមាត្រា501និង506និងបទល្មើសនៃការប្រព្រឹត្តទារុណកម្មមាត្រា500និងបទល្មើសនៃការប្រព្រឹត្តនឹងបទល្មើសអកតកម្មនានាដែលបានចែងនឹងផ្ដន់ទាទោសដោយមាត្រា3ថ្មី29ថ្មីនិង39ថ្មីនៃច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសម្រាប់ផ្ដន់ទាទោសលើបទអកតនានាដែលបានប្រព្រឹត្តក្នុងសម័យកាលដែលគ្រប់គ្រងដោយរបបកម្ពុជាប្រជាធិបតេយ្យThere's no translation for the last 2 or 3 minutes. សូមអនុញ្ញាតលោកប្រធានអំបញ្ញមិញខ្ញុំអត់ទទួលបាននៅសម្លេងបកប្រែដូច្នេះហើយគឺខ្ញុំអត់ស្ដាប់បានលឺទៅលើចំណុចចុងក្រោយសូមលោកមេធាវីចាប់ពីឃ្លាមិញម្ដងទៀតដើម្បីឲ្យអ្នកបកប្រែអាចស្ដាប់បានហើយនឹងបកប្រែបានហើយសូមឲ្យបន្តបាទដែលបានចែងនឹងផ្ដន់ទាទោសដោយមាត្រា3ថ្មី29ថ្មីនិង39ថ្មីនៃច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសម្រាប់ផ្ដន់ទាទោសលើបទអក្រិតនានាដែលបានប្រព្រឹត្តក្នុងសម័យកាលដែលគ្រប់គ្រងដោយរបបកម្ពុជាប្រជាធិបតេយ្យបញ្ហានេះមេធាវីកាពីក្ដីយល់ឃើញថាតាមរយៈមាត្រា3និងមាត្រា3ថ្មីនៃច្បាប់ស្ដីពីការបង្កើតអវតកអាជ្ញាយុកាលនៃបណ្ដឹងអាជ្ញានៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ1956ដែលតាក់ទងដល់បទល្មើសខាងលើហើយដែលស្ថិតក្នុងសមត្ថកិច្ច
របស់អង្គជំនុំជម្រះវិសាមញ្ញត្រូវបានពន្យាពេលបន្ថែម30ឆ្នាំទៀតបញ្ហាដដែលនេះមេធាវីកាពីយល់ឃើញផងដែរថាក្រមព្រហ្មទណ្ឌឆ្នាំ1956ត្រង់មាត្រា109បានចែងថាអាជ្ញាយុកានៃបណ្ដឹងអាជ្ញាមានធរៈវេលា10ឆ្នាំចំពោះបទអុក្រិតដូច្នេះមេធាវីកាពីក្តីយល់ឃើញថាផ្អែកតាមមាត្រា109នៃក្រមព្រហ្មទណ្ឌឆ្នាំ1956គឺអាជ្ញាយុកានៃបណ្ដឹងអាជ្ញាចំពោះបទអុក្រិតទាំងឡាយដែលបានប្រព្រឹត្តក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលគិតចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1979បានផុតរលួតអស់រយៈពេល15ឆ្នាំ9ខែ14ថ្ងៃរួចទៅហើយគិតមកដល់ពេលដែលច្បាប់ស្ដីពីការបង្កើតអវតកត្រូវបានអនុម័តកាលពីថ្ងៃទី27ខែតុលាឆ្នាំ2004នោះខ្ញុំសូមអនុញ្ញាតជម្រាបបន្ថែមទៀតថាបញ្ហាអញ្ញត្តកម្មនេះមេធាវីកាពីក្តីបានធ្វើសារណាជូនតុលាការរួចហើយសូមតុលាការមេត្តាពិចារណាតាមការគូម្យ៉ាងទៀតយើងខ្ញុំពិនិត្យឃើញថាធាតផ្សំនៃបទល្មើសអុក្រិតកម្មតាមច្បាប់ជាតិមាត្រា500ចែងពីការធ្វើទារុណកម្មឯមាត្រា501និង506ចែងពីការធ្វើមនុស្សឃាតដល់ទៅច្បាប់អវតកស្ដីពីអកតកម្មប្រឆាំងមនុស្សជាតិត្រង់មាត្រា5ថ្មីក៏បានចែងពីការធ្វើមនុស្សឃាតនិងពីការធ្វើទារុណកម្មដែរដូច្នេះបទល្មើសអកតកម្មតាមច្បាប់ជាតិនិងអកតកម្មប្រឆាំងនឹងមនុស្សជាតិមានធាតផ្សំដូចគ្នាឬក៏ថាត្រួតគ្នាឬក៏ថាជាន់គ្នាគឺមានចែងពីការធ្វើទារុណកម្មនិងពីការធ្វើមនុស្សឃាតដូចគ្នានេះជាហេតុផលបញ្ជាក់ច្បាស់ថាបើចោតប្រកាន់ពីអកតកម្មប្រឆាំងមនុស្សជាតិហើយគឺមិនបាច់ចោតប្រកាន់ពីអកតកម្មតាមច្បាប់ជាតិទៀតទេហេតុនេះសូមតុលាការមេត្តាពិចារណានិងសម្រេចតាមឆន្ទានុសិទ្ធិជាសេចក្តីសន្និដ្ឋានមេធាវីកាពីយល់ឃើញថាជន់ជាប់ចោតឈ្មោះកាំងកិច្ចអ៊ីវហៅដូចមិនអាចត្រូវបានជំនុំជម្រះចំពោះបទអក្រិតទាំងឡាយណាតាមច្បាប់ជាតិបានឡើយដូច្នេះការសម្រេចណាមួយផ្ទុយពីនេះគឺជាការរំលោភទៅលើវិធានអាជ្ញាបញ្ជាព្រោះអាជ្ញាយុកាលនៃបណ្ដឹងអាជ្ញានៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ1956សម្រាប់អកតកម្មទាំងឡាយខាងលើត្រូវផុតរលត់អស់រយៈពេល15ឆ្នាំ9ខែ14ថ្ងៃរួចទៅហើយហើយក៏ជាការរំលោភទៅលើគោលការណ៍គ្រឹះស្ដីពីអនុភាពមិនប្រតិសកម្មនៃច្បាប់ព្រហ្មទណ្ឌផងដែរហេតុនេះមេធាវីកាពីសូមស្នើដល់អង្គជំនុំជម្រះសាលាដំបូងមេតាប្រកាសនិងសម្រេចថាបទល្មើសមនុស្សឃាតនឹងការប្រព្រឹត្តទារុណកម្មដោយមានចែងក្នុងមាត្រា500 501និង506នៃក្រមព្រហ្មទណ្ឌឆ្នាំ1956ត្រូវបានផុតអាជ្ញាយុកាលចំណុចខមេធាវីសូមលើកឡើង
ចំពោះការចោទប្រកាន់តាមច្បាប់អន្តរជាតិអំពីអកតកម្មសង្គ្រាមមេធាវីកាពីយល់ឃើញថាចំពោះអំពើហិង្សាយោធារវាងកងកម្លាំងប្រដាប់អាវុធរបស់កម្ពុជាប្រជាធិបតេយ្យនិងសាធារណរដ្ឋសង្គមនិយមវៀតណាមគឺជារឿងរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យនិងរដ្ឋាភិបាលវៀតណាមដែលបានចោទបង្កើតជំនួសនេះឡើងវាមិនមែនជារឿងដែលលោកកាំងហ្គិចអ៊ីវហៅដូចជាអ្នកបង្កើតជំនួសនេះឡើងទេឯកងទ័ពវៀតណាមនិងប្រជាជនវៀតណាមដែលបញ្ជូនមកកំទេចនៅស21គឺបកកុម្មុយនីសកម្ពុជានិងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាអ្នកសម្រេចមិនមែនលោកកាំងហ្គិចអ៊ីវហៅដូចមានសិទ្ធិសម្រេចអំពីបញ្ហានេះទេមេធាវីកាពីក្តីសូមរំលឹកថាដូចបានបដិសេធអមិនបានបដិសេធទាំងអធិភាពនៃចំនួនប្រដាប់អាវុធរវាងកម្ពុជាប្រជាធិបតេយ្យនិងប្រទេសវៀតណាមរបស់គាត់ចំពោះអកតកម្មសង្គ្រាមដែលបង្កឡើងដោយចំនួននោះទេតកតងនឹងកាលបរិច្ឆេទពិតប្រកបនៃថ្ងៃចាប់ផ្ដើមចំនួនប្រដាប់អាវុធអន្តរជាតិរវាងកម្ពុជាប្រជាធិបតេយ្យនិងវៀតណាមមេធាវីកាពីក្តីពឹងផ្អែកទាំងស្រុងទៅលើគតិបណ្ឌិតរបស់អង្គជំនុំជម្រះសាលាដំបូងប៉ុន្តែមេធាវីកាពីក្តីសូមបញ្ជាក់ថាមានភាពស្រពិចស្រពិលពាក់ព័ន្ធនឹងអធិភាពនៃចំនួនប្រដាប់អាវុធអន្តរជាតិមុនចុងឆ្នាំ1977ពាក់ព័ន្ធនឹងប្រធានបទដដែលនេះមេធាវីកាពីក្តីសូមបញ្ជាក់ថាអ្នកជំនាញនាយ័នចិន្ដាដោយផ្អែកលើបទសម្ភាសន៍នានារបស់គាត់ជាមួយមេដឹកនាំវៀតណាមបានគូសបញ្ជាក់នៅក្នុងអំឡុងពេលផ្ដល់សក្ខីកម្មរបស់គាត់ចំពោះមុខអង្គជំនុំជម្រះសាលាដំបូងថានៅឆ្នាំ1977អាជ្ញាធរក្រុងហាណូយមិនមានបំណងធ្វើសង្គ្រាមពិតប្រាកដណាមួយទេក្រុងហាណូយគ្រាន់តែចង់ផ្ដល់សញ្ញាមួយឲ្យខ្មែរក្រហមតែប៉ុណ្ណោះពូលគឺទើបតែនៅចុងឆ្នាំ1977ទេដែលវៀតណាមបានធ្វើការសន្និដ្ឋានថាវាមិនមែនជាការភ័ន្តច្រឡំរវាងគ្នាឬបញ្ហាដំណោះស្រាយលើភាពមិនចុះសម្រុងមួយចំនួនពាក់ព័ន្ធនឹងព្រំដែននោះទេឆ្លើយតបទៅនឹងសំណួររបស់លោកស្រីចៅក្រមខាត់រាយលោកណៃយ៉ាន់ចន្ទាក៏បានធ្វើការអះអាងផងដែរថាការទម្លាក់គ្រាប់បែកការវាយលុកលុយទ្រង់ទ្រាយធំរបស់កម្លាំងវៀតណាមទើបតែកើតមានឡើងនៅអំឡុងខែមិថុនាឬកក្កដាឆ្នាំ1978ប៉ុណ្ណោះពោលគឺនៅក្រោយការប្រកាសផ្ដាច់ទំនាក់ទំនងការទូតនាថ្ងៃទី31ខែធ្នូឆ្នាំ1977ដូច្នេះទោះយ៉ាងណាក្ដីមេធាវីកាពីយល់ឃើញថាជួនជាប់ចោតទើបតែបានទទួលដំណឹងថាមានចំនួនប្រដាប់អាវុធអន្តរជាតិរវាងរបបកម្ពុជាប្រជាធិបតេយ្យនិងវៀតណាមចាប់ពីថ្ងៃប្រកាសផ្ដាច់ទំនាក់ទំនងការទូតនាថ្ងៃទី31ខែធ្នូឆ្នាំ1977ប៉ុណ្ណោះមេធាវីកាពីក្តីសូមបញ្ជាក់ទៀតថានៅក្នុងច្បាប់អន្តរជាតិការស្គាល់ព្រឹត្តិការណ៍នៃអង្គហេតុដែលបង្ហាញអំពីអធិភាពនៃចំនួនប្រដាប់អាវុធគឺជាការចាំបាច់ក្នុងការរកឲ្យឃើញពីការទទួលខុសត្រូវផ
ផ្នែកព្រំប្រទានពីបាត់អក្រិតសង្គ្រាមមេធាវីការពារក្តីសូមបញ្ជាក់ថែមទៀតថាក្នុងសេចក្តីថ្លែងរបស់គាត់នៅចំពោះមុខសហចៅក្រមស៊ើបអង្កេតនិងនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបងដូចបានប្រាប់ថាគាត់មិនដែលបានដឹងអំពីទំនាស់ព្រំប្រទល់រវាងកម្ពុជានិងវៀតណាមមុនថ្ងៃទី31ខែធ្នូឆ្នាំ1977នោះទេអធិភាពនៃជំនួសបែបនេះនៅក្នុងខេត្តមណ្ឌលគិរីតកតងនឹងបញ្ហាបន្ទាត់ព្រេវីយត្រូវបានអ្នកជំនាញនាយ័នចន្ទាបញ្ជាក់ទៀតថាពិតជាបានកើតមានប្រកបមែនលោកបានលើកឡើងផងដែរថាទំនាស់ទាំងនេះគឺគ្រាន់តែជាការលបវាយឆ្មក់គ្នាតាមបែបធម្មតារវាងប្រទេសទាំងពីរតែប៉ុណ្ណោះតែមិនមែនជាចំនួនប្រដាប់អាវុធអន្តរជាតិក្នុងន័យដែលចែងដោយអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949នោះទេម្យ៉ាងទៀតមេធាវីកាពីក្តីយល់ឃើញថាពាក្យសម្ដីរបស់ដូចក៏គួរឲ្យជឿដែរបើគិតពីការអនុវត្តដ៏ម៉ត់ចត់នៅគោលនយោបាយសម្ងាត់របស់បកកុម្មុយនីសកម្ពុជាប្រជាធិបតេយ្យហើយក៏គួរឲ្យជឿថែមទៀតដែរបើនិយាយពីបញ្ហាទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមលើសពីនេះទៅទៀតពាក្យសម្ដីរបស់ដូចស្របគ្នានឹងពាក្យសម្ដីរបស់សាក់សីឈ្មោះសុខធីដែលសម័យនោះសុខធីលោកមានតួនាទីជាអ្នកចុះបញ្ជីឈ្មោះអ្នកទោសចូលស21សុខធីបានអះអាងថាក្នុងឆ្នាំ1976ឬក៏1977ពុំមានឆ្លើយសឹកជួនជាតិវៀតណាមទេគឺដល់ពេលមានចំនួនប្រដាប់អាវុធផ្ទុះហើយទេទើបមានឆ្លើយសឹកវៀតណាមមកដល់ស21លើសពីនេះទៅទៀតសេចក្តីថ្លែងទាំងនេះមានខ្លឹមសារសំស្របនឹងបញ្ជីអ្នកទោសនៅស21ដែលគេពិពណ៌នាថាជាទាហានវៀតណាមនៅស21បញ្ជីនេះត្រូវបានបញ្ចូលទៅក្នុងសំណុំរឿងដោយសហព្រះរាជអាជ្ញានៅក្រោមលេខកូដ E68 ឧបសម្ព័ន្ធ28សេចក្តីថ្លែងការណ៍ថ្លែងទាំងនេះបង្ហាញថាទំនងជាមានទាហានវៀតណាមតែ2នាក់ប៉ុណ្ណោះដែលត្រូវបានចាប់ខ្លួនហើយឃុំឃាំងនៅស21មុនថ្ងៃ31ខែធ្នូឆ្នាំ1977អាស្រ័យហេតុនេះដោយសារគោលនយោបាយសម្ងាត់របស់បកកុម្មុយនីសកម្ពុជានិងដោយសារភាពស្ងៀមស្ងាត់របស់ប្រទេសកម្ពុជានិងវៀតណាមជុំវិញបញ្ហាអធិភាពនិងចរិតលក្ខណៈពិតនៃភាពតានតឹងរវាងប្រទេសទាំងពីរក៏ដូចជាភាពអវត្តមានរបស់ទាហានវៀតណាមនៅស21មុនថ្ងៃទី31ខែធ្នូឆ្នាំ1977នោះមេធាវីការពារក្តីយល់ឃើញថាសហព្រះរាជអាជ្ញាមិនបានបង្ហាញអ្វីឲ្យបានលើសពីវិមតិសង្ស័យដែលថាដូចបានដឹងអំពីអត្ថិភាពនៃចំនួនប្រដាប់អាវុធអន្តរជាតិរវាងប្រទេសទាំងពីរមុនថ្ងៃទី31ខែធ្នូឆ្នាំ1977នោះទេចំពោះការរំលោភលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12សីហា1949គឺបកកុម្មុយនីសកម្ពុជានិងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាអ្នករំលោភ
mình men lô căng cái yêu hậu đôi tê nè ruột bạn chia nẹt mình đắc nuông bạn chia nẹt mình chia ao thưa bạn chia nẹt tổ tu khổ trừ ai cần nặng chân trai bạn có mình đi Campuchia nơi ruột bay nè cứ nuôn chia yên sơ ri nâng khiêu xâm phòn hai rốt thập hị ba Campuchia bà chia thập bà tay miên buôn nè nơi ruột mùi nè cứ yên sơ ri chia ốc bạn này dụ rốt mặt trái tổ tua bằng tốc càng nghĩa bỏ tì hẹt ni xôm ao dọc rương chùm luộc bà đắp à vốt ni tự đặc nông xâm nông rương lê xôn xôn phi tớp trầm trầm buôn nè tổ tua khóc trâu nơi ruột nơi nông xâm nông rương lê xôn xôn phi ai đích quật mình trâu tổ tua thơm hoa bạc chùm buôn nè đai bằng các chùm luộc bà đắp à vốt ni tì chấm nốt thì thông thì bay khi nhóm xông lướt ông Pika tổ tua khổ trừ cách prom priêng rô viên ông ca dạp dễ chết nâng riêng ra thập hị ba Campuchia nâng chấp bắp bằng cao ở miên ao vô tổ cỏ dông tạm cách prom priêng rô viên ông ca dạp dễ chết nâng riêng ra thập hị ba Campuchia chốt ngay tì ប្រមួយខែមិថុនាឆ្នាំ2003ដែលគេហៅថាកិច្ចព្រមព្រៀងត្រង់មេត្រា1បានចែងថាគោលបំណងរបស់កិច្ចព្រមព្រៀងនេះគឺកំណត់អំពីកិច្ចសហប្រតិបត្តិការរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាដើម្បីកាត់សេចក្តីមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនឹងជន់ទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនឹងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់មនុស្សធម៌និងទម្លាប់អន្តរជាតិព្រមទាំងការរំលោភលើអនុសញ្ញាអន្តរជាតិដែលប្រទេសកម្ពុជាទទួលស្គាល់ហើយដែលបានប្រព្រឹត្តក្នុងអំឡុងថ្ងៃទី17មេសា1975ដល់ថ្ងៃទី6មករា1979យោងតាមមាត្រា1នៃច្បាប់ស្តីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិយាយឲ្យខ្លីថាច្បាប់អវតកចុះថ្ងៃទី27ខែ10 2004បានចែងថាច្បាប់នេះរៀបចំឡើងក្នុងគោលបំណងវិនិច្ឆ័យទោសមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ព្រហ្មទណ្ឌកម្ពុជាការរំលោភទៅលើច្បាប់មនុស្សធម៌អន្តរជាតិនិងទម្លាប់អន្តរជាតិព្រមទាំងការរំលោភលើអនុសញ្ញាអន្តរជាតិដែលប្រទេសកម្ពុជាទទួលស្គាល់ហើយដែលបានប្រព្រឹត្តក្នុងអំឡុងថ្ងៃទី17មេសា1975ដល់ថ្ងៃទី6មករា1979អញ្ចឹងខ្ញុំសូមសង្កត់ធ្ងន់ថាច្បាប់នៃការកាត់ទោសមេដឹកនាំខ្មែរក្រហមមាត្រា1នេះគឺគេឲ្យយកតែមេដឹកនាំ2ជំពូកទេមកកាត់ទោសជំពូកទី1គឺមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យអញ្ចឹងមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យមានប៉ុន្មានអ្នកសហប្រញ្ញាត្រូវចោតប្រកាន់ទាំងអស់អ្នកណាស្លាប់សុំប្រញ្ញាសុំឲ្យតុលាការរំលត់បណ្ដឹងអាញាជំពូកទី2គឺជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មអញ្ចឹងមានប្រមាណអ្នកចោតប្រកាន់ទាំងអស់អ្នកណាស្លាប់សហប្រញ្ញាសុំឲ្យតុលាការរំលត់បណ្ដឹងអាជ្ញានេះជាភារកិច្ចរបស់សហប្រញ្ញាតែសហប្រញ្ញាមិនបានបំពេញភារកិច្ចនេះទេសហប្រញ្ញាមិនគ្រាន់តែមិនបានបំពេញភារកិច្ចនេះប៉ុណ្ណោះទេតែសហប្រញ្ញាអត់បានរាយមកឈ្មោះទេថាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យមានប្រមាណអ្នកសហប្រញ្ញាអត់ហ៊ានថាទេ
มันดังนานาคลาดเองชนเตียงไล่ได้ตัวตัวขกตรพวกบมพดจมพวกอกกตกรรมมีนประมาณเนี้ยก็สะเพียงยาอัดบานรีบรวบชั่วโมงได้บาวเวมันดังชั่วโมงต้องอ้อนจังเจตัดได้จับปัดนาปัดไหนก็หาดูจีมันสมรุมจมนึกขออมปีโก้บมน้องในกากัดตุ้เมตดักนอมขมายกระหอมกากัดตุ้เมตดักนอมขมายกระหอมรีกรถทาพิบ้าในประเทศนาจักกัมพูชีเมียนโก้บมน้องทมทมใบย่างตีมุยดำใบรกยุดเตะท่อจูนดาวเวียนนักฮันเนี่ยได้บานสลับขนงระบบกัมพูชีประชีธปไตยหนึ่งเนี่ยได้ในรูสอลปิกากับสำลับจังอาขนมโกบมนองตีมวยเนี่ยวิญญาณขันได้สลับรวบเลียนเนี่ยเตียงหมาร้อยเก้าสิบปมวยก็เนี่ยสลับเกี่ยต่อตัวโยกบานลูกตราไตกัดสิกระไดนี่ตรำตรูยุดเตะท้อจำชุนขนมจุ่มปุกตีมวยนึ่งจุ่มปุกตีปีบ่าวยกเนี่ยเขาปีนี้หมดกัดสิกระไดนู่วิญญาณขันเนี่ยจังนู่มันไอโตตัวยกบานตีโกบมนองตีปีเราบ่รัฐพิบาลคือไทยและซาสันเตเพียบสเทระเพียบนโยบายหนึ่งไอกระเพียบชีดคือเมียนในท่าดำใบกลมอ้อยเราบ่ดอกโคคือนี่កើតមាននៅលើទឹកដីកម្ពុជាជាលើកទី2ទៀតហើយគោលបំណងទី3គឺរដ្ឋាភិបាលឲ្យគោរពអធិបតេយ្យភាពជាតិខ្មែរឥឡូវខ្ញុំសូមលើកអំពីមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យតើអ្នកណាខ្លះជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យខ្ញុំបាទសូមអនុញ្ញាតជម្រាបត្រង់ទំព័រទី54តថាខណ្ឌ124 29នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះរបស់សហចៅក្រមស៊ើបអង្កេតចុះថ្ងៃទី8ខែសីហាឆ្នាំ2008បានបញ្ជាក់យ៉ាងច្បាស់ថាការស៊ើបសួរបានបង្ហាញថាទោះជាដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យដូច្នេះពាក់ព័ន្ធនឹងមាត្រាមួយថ្មីនៃច្បាប់បង្កើតឲ្យមានអវតកខាងលើឃើញថាដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនោះទេព្រោះមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យមានគ្នា7នាក់គឺ1ប៉ុលពតជាលេខា2នួនជាជាអនុលេខាទី1 3សោយ៉ាន់ហៅភឹមជាអនុលេខាទី2 4អ៊ុងជឿនហៅមុខជាអនុលេខាទី3 5អៀងសេរីហៅបងវ៉ាន់ជាសមាជិកពេញសិទ្ធិនៃគណៈអចិន្ត្រៃយ៍6វ៉ុនវ៉េតហៅវ៉ុនជាសមាជិកត្រៀមនៃគណៈអចិន្ត្រៃយ៍7សុនសេនហៅបងខៀវជាសមាជិកត្រៀមនៃគណៈអចិន្ត្រៃយ៍ខ្ញុំបាទសូមអនុញ្ញាតជម្រាបថាហេតុអីបានជាយើងថាមេដឹកនាំជាន់ខ្ពស់នៃកម្ពុជាប្រជាធិបតេយ្យនឹងយកអចិន្ត្រៃយ៍ទាំង7នាក់ហ្នឹងពីព្រោះក្នុងរបបកុម្មុយនីសគ្មានអាណាធំជាងបកទេគឺបាក់ដឹកនាំបាក់មិនឲ្យធ្វើគឺគ្មានអាណាហ៊ានធ្វើតែហ៊ានធ្វើគឺកបតកអញ្ចឹងហ្នឹងអញ្ចឹងហើយបានជានៅក្នុងហ្នឹងក្នុងរបបបាក់កុម្មុយនីសកម្ពុជាហ្នឹងអ្នកដែលធំអ្នកដែលជាម្ចាស់មាគាអកតកម្មហ្នឹងគឺមានតែ7អ្នកនេះឯងដែលជាគណៈអចិន្ត្រៃយ៍ហ្នឹងឯងមានតែ7អ្នកហ្នឹងដូច្នេះក្នុងចំណោមមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យដែលមានចំនួន7រូបនេះគឺពុំមានឈ្មោះកាំងកិច្ចអ៊ីវហៅដូចទេជារួម
Khmong chom nom ai ca sa tang oh dai sa ha pri nha nung sa ha chai krom sơ pung ket chat tuk chia ban ca sot tae ban bong hang tha me nak nuom chuan khpo nei robop Kampuchea Prachea Thapatai mien chmuoh tae 7 neak ni ai hai ko khmien ai ca sa na muoy bong hang tha mien chmuoh kang kai iu hau duich chia me nak nuom chuan khpo Kampuchea Prachea Thapatai nu ti mẹ đặc nôm chôn khu phố Campuchia chưa thập tay rư cả nẹ Kamadika ạ chân tay nây cả nẹ Kamadika mà châm bạc của mình đi Campuchia đã chia mà chà mìa kia ọc kết tạm miên khía tay phẩm phơ nẹ lùm một đo chân năm mà bọn phẩm buôn rồi cao sắp phẩm phơ anh đi tam ai cả xa nơi nông bà quát ta xa Campuchia bà chia thập tay đã đi xì khem cứ tớp tại nơi chăn mà bọn phụng buôn rồi sắp cao sắp bảy chất sắp làm phí nè tớp xong rách bằng thêm bây nè tiết cứ cài bốc khiêu xong phôn nâng rùa nhầm chẳng ấy tu hộp bây thêm bây nè tiết có khuyên chú mua đôi đài đôi chân ấy cả cháu bà căn tương lai nè đài thác đôi chìa mê đặc nôm chôn buộc Campuchea và chia thập tay cứ chỉ ca phôn trở lắm mê thiểu vi ca phía mình ách tổ tuôn ban tổ tuôn dọc ban chỉ đạch hạt ông phi chôn tương lai đại tổ tuôn khóc trở bố bông phất trong bố ốc kết tạc cắm nâng ca rung lộp giang thuôn ngô từ lơ cho bắp chiết nâng cho bắp ông rạ chiết chào nẹ nạ khá lạ chỉ chôn tương lai đại tổ tuôn khóc trời bố bông phất trong bố ốc kết tạc cam nâng ca rùm lốp tiền lúc chuôn tiền lại đại tổ tuôn khóc trời bố bông phất nụ cứ miên bí rìa cả khi chúng cháy chìa bí rìa cả rìa cả tì mùi bì thang ai tì đọc bàm bì mê xa mà bọn phụng buôn rồi chất sắp rám đọc thang ai tì xam sắp mị nia mà bọn phụng buôn rồi chất sắp rám mùi nâng chìa rìa cá tì mùi đập bẩm bơ mê xa chất pram đó là xàm sắp mì nia chất sắp bẩm mùi bố nơi thang ai tì đập bẩm bì mê xa mà bọn bẩm bùn rồi chất sắp pram bế con tốp khám ai cơ hôm chỗ đó công phân nông bình phliêm ốc kết tạc cam có chấp phát âm phliêm đòi miên rụp hiếp chồng hò cứ chùm liếc bà chi chuồn đào pra cầm lăng cầm rau nâng rụp hiếp lẹ bất bằng cứ lùi xòm lắp sngặt sngặt nông tự đào cho bà lùa mùi cứ thơ áo bà chìa chuôn Campuchia tiếng mùl áo tư chìa tiết sẽ có nữ tam xã có tam phèn ca đại ban cửu tục đôi đầy ca xoắn than xa bố rồi bỏ xã bà nhá chụp ngay ti đọc bầm bay cạc ra bì bòn bầm bay trong cả tha khăn tị đập răm nâng tị đập vào mùi hai sớp khía từ nâng đầy ca bằng chung nơi rương từ chùm nung chùm rẻ rồi bỏ xa hạ cháy cầm sớp bằng kết chốt ngay tị bằng bay xây ha bì bòn bằng bay trong cả tha khăn tị đập nâng tị đập mùi đại bàn cầm nót cho bà tha bạc công mân ích Campuchea chìa nét bằng chì hàng giả hạ bề nhá có ban bằng chạy cho bà thả cùng với Campuchea chỉ nhận bằng chỉ hàng giả hạn trai cầm sơ cùng kết có ban bằng chỉ cho bà tha bạn cùng với Campuchea chỉ nhận bằng chỉ cứ mình mệt đôi chỉ nhận bằng chỉ thì hơi cho bắp nhận bằng chỉ nuôi giang ná dừng khi nhôm được bỏ sai và hai chỉ nuôi ngày sai bị say trong cả thạc khăn ti đập pi nơi đây ca bên chung lương tới chung lung chung mới đây rồi bỏ sạ cho cầm sơ cùng kết chốt ngay tì bông bay xây ha pi bông bông bay bàn liết trò đàng bông hai giang cho bắc cơ lai thả cả cặp xâm lập cơ cho bắp đại miên lạ khả nạn nơi vô bài ni bỏ bất lao chia đầm bông đòi ông cập hiệp dù thì nế chẳng cứ bởi chạy cho bắp hay cả cặp xâm lập cơ cho bắp ni bỏ bất lao đòi ông cập hiệp dù thì chỗ ai đối chia nó cô bà mình mơn chỉ vô thiệt tê chẳng đúc
อดบานโจร่วมกับสำลับกลายฉบับได้เมียนและคณะนโยบายนี่ตีมุ่นหนึ่งกลายดับปรำปีเมษามาปอนผมบุญโดยเจ็ดสปรัมองกับเพียบโยเทียกรุบกองปัวหนึ่งรถอำนาจมูลฐานกรุบภูมิเพียทัดเนยกล้ามบัญชีระบบเลขาหนึ่งอนุเลขาภูมิเพียหรือบ่าวนี่เย่เอาจอมกือเจียกรรมสิทธิ์ระบบเลขาหนึ่งอนุเลขาภูมิเพียบานสักเลยถ้าองกับเพียบโยเทียต่างอ้อกิมเมียนมาจ้าบอกเกยจังมาจ้าโนนานาคือเลขาหนึ่งอนุเลขาภูมิเพียគេមានតបរបស់គេអញ្ចឹងតបរបស់គេលេខានិងអនុលេខាភូមិភាគនឹងគេចង់បញ្ជាឲ្យកាប់ស្លាប់នៅណាអានឹងស្រេចទាំងគេវាមិនមែនតែដូចនេះទេភូមិភាគដែលរួមគ្នាវាយកភ្នំពេញមានភូមិភាគបូពាឈ្មោះសោយ៉ាន់ហៅភឹមជាលេខាភូមិភាគពិសេសមានឈ្មោះវ៉ុនវ៉េតនិងសុនសេនភូមិភាគនិរដីចាស់មានឈ្មោះអ៊ុងជឿនហៅមុខនឹងជូជាតិហៅស៊ី4ភូមិភាគឧត្តរចាស់មានឈ្មោះកុយធួននិងកែពកចំណែករស់ញឹមជាលេខាភូមិភាគពាយប់គឺវាយផ្ដាច់មុខយកខេត្តបាត់ដំបងពីព្រោះនៅឆ្នាំ1975ហ្នឹង17មេសាហ្នឹងគឺថានៅតែភ្នំពេញមួយទេដែលបៃមិនទាន់បែកនឹងទីរួមខេត្តបាត់ដំបងក្រៅពីនឹងបែកអស់ហើយអញ្ចឹងបួនភូមិភាគមិញហ្នឹងគេវាយយកភ្នំពេញតបទាំងប្រមាណជាកម្មសិទ្ធិរបស់គេគេឲ្យវាយចូលយកភ្នំពេញចំណែករស់ញឹមគឺថាលេខាភូមិភាគពេលយប់គេវាយផ្ដាច់មុខតែម្នាក់គេយកទីរួមខេត្តបាត់ដំបងនៅឆ្នាំ75ហ្នឹងដូច្នេះព្រមរួមទាំងអស់គ្នាវាយយកភ្នំពេញនិងបាត់ដំបងមានចំនួន10អ្នកគត់ដែលអ្នកទទួលខុសត្រូវគឺ1ប៉ុលពត2នួនជា3សោយ៉ាន់ហៅភឹម4អង្គជឿនហៅមុខ5វ៉ុនវ៉េត6សុនសេន7កុយធួន8រស់ញឹម9ជូជេតហៅស៊ី10កែពកអត់មានឈ្មោះតែដូចទេ10អ្នកនេះបន្ទាប់ពីដណ្ដើមរដ្ឋអំណាចបានហើយក៏ចាប់ផ្ដើមអនុវត្តផែនការអក្រិតរបស់ខ្លួនភ្លាមដូច្នេះគឺ10អ្នកនេះហើយជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិចាប់ពីថ្ងៃទី17មេសា1975រហូតដល់ថ្ងៃទី30មីនា1976ជារួមនៅក្នុងរយៈកាលទី1ពីថ្ងៃទី17មេសា75ដល់ថ្ងៃទី30មីនា1976ឈ្មោះកាំងកិច្ចអ៊ីវហៅដូចមិនមែនជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិនោះទេព្រោះថាទី1ពីថ្ងៃទី17មេសា75និងក្រោយបន្តិចមកដែលជំលាស់ប្រជាជនសម្លាប់ប្រជាជនគឺដោយអង្គភាពយោធាអានេះកថាខណ្ឌទី12ដីការបញ្ជូនរឿងទៅជំនុំជម្រះដូចជានគរបាលមិនមែនជាយោធាទេដូច្នេះដូចអត់មានបទល្មើសអីក្នុងថ្ងៃ17មេសានឹង75នឹងក្រោយមកបន្តិចនោះទេដូច្នេះដូចដែលជានគរបាលត្រូវតែបានរួចផុតពីបទចោទពីព្រោះអង្គភាពយោធាទេជាអ្នកប្រព្រឹត្តបទអក្រិតនៅក្រោមការដឹកនាំរបស់លេខាភូមិភាគទី2ពេលជំលះប្រជាជនពីភ្នំពេញទៅជនបទមានសម្លាប់ប្រជាជនពេលនោះដូចនៅឈរជើងឯអមលៀងស្រុកស្ពងខេត្តកំពង់ស្ពឺដូច្នេះដូចមិនបានចូលរួមជំលះប្រជាជនពីភ្នំពេញឬក៏ពីទីរួមខេត្តនោះទេព្រោះដូចនៅអមលៀងដូច្នេះចោតប្រកាន់ដូចគឺជាការភ័ន្តច្រឡំទី3ឈ្មោះលេខាភូមិភាគដែលទទួលខុសត្រូវក្នុងការវាយយកភ្នំពេញនិងបាត់ដំបងដែលជំលះប្រជាជនកាប់សម្លាប់ប្រជាជនពេលនោះមានឈ្មោះតែ10អ្នកគត់ដោយមិនមានឈ្មោះដូចនេះទេទី4
ោយ 17 មេសា 1975 រហូត ដល់ ថ្ងៃ 30 មិនិនា 1976 ដូច ជា អនុប្រធាន ស 21 ឯ ប្រធាន ស 21 គឺ អិនឡុន ហៅ ណាត់ ដូច ជា អនុប្រធាន ស 21 ពុំ មែន ជា អ្នក ទទួល ខុសត្រូវ ខ្ពស់ បំផុត នៅ ស 21 ពេល នោះ ទេ ឯ អ្នក ទទួល ខុសត្រូវ ខ្ពស់ បំផុត ពេល នោះ គឺ អិនឡុន ហៅ ណាត់ បើ ទោះ បី ថា យក ប្រធាន គុក មក ពី រយៈ ពេល 17 មេសា 75 រហូត ដល់ ថ្ងៃ ទី 30 មិនិនា 1979 ក៏ មិន ត្រូវ ឈ្មោះ ដូច ដែរ គឺ អិនឡុន ហៅ ណាត់ ដូច្នេះ ដូច ត្រូវ តែ បាន រួច ខ្លួន ជា រួម ពី ថ្ងៃ ទី 17 មេសា 1975 ដល់ ថ្ងៃ ទី 30 មិនិនា 1976 ជន ទាំង ឡាយ ដែល ទទួល ខុស ត្រូវ ខ្ពស់ បំផុត ចំពោះ អកតក កម្ម និង ការ រំ លោភ យ៉ាង ធ្ងន់ ធ្ងរ ទៅ លើ ច្បាប់ ជាតិ និង ច្បាប់ អន្តរ ជាតិ មាន ឈ្មោះ តែ 10 អ្នក គត់ ដោយ បាន ជម្រាប ជូន ខាង លើ ដោយ គ្មាន ឈ្មោះ កង្កិ អ៊ីវ ហៅ ដូច ទេ ដូច្នេះ ក្នុង រយៈ កាល ទី 1 នេះ ដូច ត្រូវ តែ បាន រួច ខ្លួន ពី ការ ចោទ ប្រកាន់ ព្រោះ ថា ដូច ជា អនុប្រធាន ស 21 ឯ អ្នក ដែល ខ្ពស់ បំផុត នៅ ស 21 ពេល នោះ គឺ អិនឡុន ហៅ ណាត់ អញ្ចឹង ឥឡូវ នេះ ខ្ញុំ ចូល មក ដល់ រយៈ កាល ទី 2 រយៈ កាល ទី 2 គឺ ចាប់ ពី ថ្ងៃ ទី 30 មិនិនា 1976 ដល់ ថ្ងៃ ទី 6 មករា 1979 យោង តាម កថា ខណ្ឌ ទី 35 នៃ ដីកា បញ្ជូន រឿង ទៅ ជំនុំ ជម្រះ ចុះ ថ្ងៃ ទី 8 សីហា 2008 របស់ សហចៅ ក្រម ស៊ើប អង្កេត ដែល បាន ទទួល ស្គាល់ ថា បាក់ បាន បញ្ជាក់ អំពី ក្របខណ្ឌ ដែល មាន សិទ្ធិ អំណាច សម្រេច កំតិច នេះ នៅ ក្នុង កថា ខណ្ឌ 35 ហ្នឹង គឺ សហចៅ ក្រម ស៊ើប អង្កេត បាន បញ្ជាក់ ច្បាស់ ហើយ បាក់ បាន បញ្ជាក់ អំពី ក្របខណ្ឌ ដែល មាន សិទ្ធិ អំណាច សម្រេច កំតិច អញ្ចឹង តើ ជន ទាំង ឡាយ ណា ខ្លះ ដែល មាន សិទ្ធិ អំណាច សម្រេច កំតិច នោះ អ្នក ដែល មាន សិទ្ធិ អំណាច សម្រេច កំតិច គឺ អ្នក ទាំង នោះ ហើយ ដែល ជា ជន ទទួល ខុស ត្រូវ ខ្ពស់ បំផុត ចំពោះ អកតក កម្ម និង ការ រំ លោភ ច្បាប់ ពីព្រោះ បាន ប្រគល់ សិទ្ធិ បាន ប្រគល់ អំណាច ឲ្យ ជន ប្រមាណ អ្នក ខ្លះ បន្តិច ទៀត នឹង ដល់ ហើយ គឺ ប្រគល់ សិទ្ធិ ណ ឯង កាប់ ណ ណា ណ ឯង ទុក ណ ណា ណ ឯង ឲ្យ ណ ណា រស់ ណ ឯង ឲ្យ ណ ណា ស្លាប់ ទៅ លើ មនុស្ស នឹង ហើយ អញ្ចឹង យើង ពិនិត្យ តទៅ ទៀត តើ មនុស្ស នឹង មាន តា ដូច អី ឲ្យ បើ មាន តា ដូច មេ ធាវី កប់ យោបល់ ប៉ន្តែ ក្លែង លោក គ្មាន យោង តាម សេចក្តី សម្រេច របស់ គណៈ មជ្ឈិម ចុះ ថ្ងៃ ទី 30 មិនិនា 1976 គឺ គណៈ មជ្ឈិម បាន សម្រេច ប្រគល់ សិទ្ធិ ឲ្យ មនុស្ស 4 ក្រុម ឬ ក៏ អាច និយាយ យ៉ាង សាមញ្ញ ថា បក ឬ អង្គការ បាន ចាត់ តាំង មនុស្ស 4 ក្រុម ឲ្យ មាន សិទ្ធិ សម្រេច កំតិច ក្នុង ជួរ និង ក្រៅ ជួរ អញ្ចឹង បក គេ បាន ចាត់ តាំង មនុស្ស 4 ក្រុម អញ្ចឹង 4 ក្រុម ហ្នឹង តើ មាន តែ ដូច ទេ ក្រុម ទី 1 បើ នៅ ក្នុង ក្របខណ្ឌ មូលដ្ឋាន ត្រូវ អចិន្ត្រៃយ៍ភាគ សម្រេច បាន សេចក្តី ថា លេខា ភាគ ជា អ្នក សម្រេច អា ហ្នឹង នៅ តាម ភូមិ ភាគ អ ជុំ វិញ មន្ទីរ មជ្ឈិម នៅ ពេញ ហ្នឹង ជុំ វិញ មន្ទីរ មជ្ឈិម ហ្នឹង ក្រសួង មន្ទីរ ទាំង អស់ ហ្នឹង ត្រូវ គណៈ មន្ទីរ មជ្ឈិម សម្រេច អ តំបន់ ឯករាជ្យ តំបន់ ឯករាជ្យ ណ ណា សម្រេច ត្រូវ អចិន្ត្រៃយ៍ សម្រេច គឺ ប៉ុល ពត អ កង ទ័ព មជ្ឈិម ណ ណា សម្រេច ត្រូវ សេនាធិការ សម្រេច អញ្ចឹង យើង មើល រហូត តទៅ ទៀត តើ ក្នុង 4 ក្រុម ក្រុម នីមួយៗ នោះ មាន ឈ្មោះ អី ខ្លះ អញ្ចឹង បើ តាម សេចក្តី សម្រេច របស់ គណៈ មជ្ឈិម ដែល បាន ផ្ដល់ សិទ្ធិ បាន ប្រគល់ សិទ្ធិ ឲ្យ កំតិច
manuh tiang neu khnung chu nung tiang neu krau chu oh rob lien nea ne kư puok buon krom khang lơ ni aing do chneh puok buon krom ni hai dae che chun tiang lai to tuol khok trau khpuok bomphot chompuok okkatakam nung ka rum lop yang thuon thngo teu lơ chbab chiet nung chbab ontra chiet pruoh chun tiang buon krom ni hai dae mien sit samraich komtik nea na rư ko tuk nea na đòi cô rút tạm sạch cái đây xong rạch đại ban công nốt lãng giang chậm bán luôn rồi bỏ cái nặng ạ chân trái mà châm bạc của mình đi Campuchia cứ bán bà đo sất ai bán bà cua sất ai mùi cứ ạ chân trái phía chẳng ạ chân trái phía chia nhẹ xong rạch cầm tích mà nó không chú nâng cậy chú không gặp khăn mù là than nơi phùm phía rồi bỏ luôn chẳng phùm phía thằng ốc không xảy bột bột miền bầm bơ phùm phía ấy sàn cứ có chết trái kháng cao ớt từng trái trái kháng cao ớt rất tả nạ kỳ ri nâng một đô kỳ ri đại miền chú mù mẹn sàn hào già chia lê khà chuyển nét đại chuyển nét miền sức xâm rạch cổng tích chẳng bảo nơi phùm phía ấy sàn cứ mẹn sàn hào già chiến nhắc miên sức xâm rạch cầm tích quật trong ai ngôn nè nà ai ruộng nè nà nâng cư sạch lửa quật pi phùm phía bầu pia pri vên xoay riêng đại miên chú mô sao dân hào phẩm chia lê khá đại chiến nhắc miên sức xâm rạch cầm tích bây phùm phía nè ra đây miên tạc kéo cầm bốt cầm bông sư kháng thấp bông sáng có thống lược đáy kiên xoay đồng cao còn đá sưng đại miên chú mô ông chươn hào mộc rưu có chất chươn hào mộc chia lê kha phùm phía đại chiến nhạc miên sức xâm rạch cầm tích buôn phùm phía bạch chầm có buông sư kháng chương phâu chết lấy buôn có buông chân năng có công đại miên chú mô chú chết hào si chia lê kha đại chiến nhạc miên sức xâm rạch áo cầm tích pram phùm phía bia dọc miên bô sát bắt đầm bóng đại khách bắt đầm bóng bên lúc miền chẳng bay lẫn nâng bằng tiên miền chơi phong đài đại miền chú mô hữu rùa nhâm ôn thay nuôn chia chia lê khà đại chiên nét miền sức xâm rách áo cầm tình bà mùi phùm phía con đà có buông thông có buông chạm trái khăn lệch đại miền chú mô cài bốc chú mô đám cài vân chia lê khà đại chiên nét miền sức xâm rách áo cầm tình bà mùi phùm phía ở đó thầm mày miền bà vi hìa ở đó miền chơi có chết trái khăn lệch nâng sân trái khăn lệch miền chú mô con cháp hào xài chia lê khá đại chiên nét miền sức xâm rách áo cầm tình khu nông phung phía trang phẩm bơ ni khu nhóm xôm ảnh nhát bành chạy chung thả cà rôi bị chập chú chết hào xì chú mô ông chương hào mộc làng thơ chia lê khá phung phía bạch châm chùm nuốt chú chết hào xì hai bần tốt bị chập ruộng nhâm chú mô ông chương hào mộc làng thơ chia lê khá phung phía phía dọp chùm nuốt ruộng nhâm nâng bần tốt bị chập con cháp hào xài chú mô ông chương hào mộc làng thơ chia lê khá phung phía ở đó thầm mấy bần thèm tiệt trong bần phất ông chương hào mộc chia lê khá phung phía nê ra đấy bạch châm phía dọp nâng ở đó thầm mấy đôi ní chân tiếng lại đại tổ tuôn khó trắc bộ bông phất chùm bộ ổ cất cảm nâng ca rùm lộp giang thuần thu ngô lơ cho bắp chiết nâng cho bắp ổn ra chiết vì thằng ngày tì xăm sắp mỹ nia chất sắp bổ mùi đó thằng ngày tì bổ mùi mẹ gà ra chất sắp bổ muôn cứ lê kha phùm phía tiếng bổ bơ ni ai ni kron tài chiếp này mùi thì chân nâng bây cổng tiết tầng ổ vệ buôn cổng chân đòi ác nô lòng tám xa mà ra đây nơi sẽ cái đây xâm rách rồi bỏ cái nạ mà chấm chốt ngay tì xăm sắp mỹ nia mà bọn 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 rồi chất sắp ra mũi đó đây là cứ bán bà đo sứt cứ bán bà cua sứt áo xâm rách khăn ông ca cầm tích mà nụ khăn ông chua nâng cao chua đó cả nạ môn ti mà châm chẳng cả nạ môn ti mà châm đá chế nẹ miên sứt xâm rách áo cầm tích mà nụ chung vinh môn ti mà châm tam cô ca ni khiêu xâm phòn chế nẹ xâm rách áo cầm tích buộc khiêu xâm phòn chia bộ thiên cả nạ cam mát ca môn ti mà châm hào tha môn ti bầm bay rồi chật đôi chứ này khiêu xâm phôn có chỉ chuôn mà nhé
knong chom naom chun tiang lai dael totuol khos trou khpuok bomphot chompuok okratakam ning ka rum lop yang thuon thngo te leu chbab chiet ning chbab ontra chiet pi thngai ti 30 minia 1976 dol thngai 6 mekara 1979 hai tam sikdai samrach robos kana mechham choh thngai ti 30 minia 76 dol ban prakol sit samrach knong ka komtech munuh knong chu ning krau chu dol dambon aikreich ke hau tha dambon aikreich kru ko dambon swayat dambon aikreich mien khaet sim riep khaet odom mien chey ning preah vihi ning krong kampong saum ឬ hay tha krong pa se anu khaet pa se anu chang dambon aikreich ni kư achantrai chea neak samrach oy komtech achantrai ni kư kana achantrai nei kneak kammatika mochom pak komunist kampuchea dael mien pol pot hau bong pol chea lekha som banchea ampi mul het dambon aikreich ru dambon swayat dael oy pol pot chea neak samrach komtech mok pi lekha dambon aikreich tang os mình toàn miền non nam mà nẹt chia sẻ mai chức mà châm bình sứt bảo mình toàn chia sẻ mai chức mà châm bình sứt thế nẹt nút mình miên sứt sầm rách cầm tích nị dây ở trong cứ miên sứt sầm rách cầm tích mà nút thì tôi tại sẻ mai chức mà châm bình sứt anh đang bàn miên sứt sầm rách cầm tích chẳng ai không đồng bắn ai kia nó vì toàn miên sầm mai chức mà châm bình sứt chẳng kê bạc cua ở chân trái cứ ở pol pot sầm rách toàn đôi chân này pol pot có chỉ chuẩn mà nhé, nông chấm nòng chuẩn tương lai, đại tổ tuôi khó trơ cấp bộ bom phốt chấm bộ ông cả ta cam, nâng ca rum lốp giang thuần ngô từ lơ chấp bắp chiết nâng chấp bắp on rạ chiết, tì buồn cầm tì buồn, cứ nông chua còn tuột, nếu nông sẽ cái đây xâm rạch, rồi bỏ cái nạn mà châm, chọc thằng ai tì sam sấp khai mịn nia mà bòn bom buôn đôi chất sấp mũi đó đây, bán bạc quơ sứt, ao xâm rạch cầm tịch nông chua còn tuột mà châm. Cứ con tôm mà châm trâu xe na thì ca xòm rạch. Hồi chắc bà luôn nè. Cứ xôn xên chia lê kha xe na thì ca. Đại chiên nhạc xòm rạch công tích. Khu nông chua con tôm mà châm. Đôi chứ nè. Xôn xên. Có chi chuôn mà nè. Khu nông châm nào một chuôn tiếng lai. Đại tôi tuôn khó trời bố bông phốt châm bố ốc kết cam. Nâng ca rùm lốp giang thuôn ngô. Từ lưu chắc bắp chiết. Nâng chắc bắp on rạ chiết. Khi bạn xôm ảnh nhát bằng chiếc bằng thay bằng thà tam ấy cả xa cả bà chung ảnh chân trái chốt thằng ấy tìm bằng buôn tốt la mà bọn bằng buôn đôi chất sắp răm bán xô xê thà cứ khi nhóm dây trong chấm nói tìm bì cứ xa mạng mất án ụ lê khá xa mạng mất án ụ lê khá nâng cứ nuôn chìa chìa ca nghe bạc xong cung mà cách vập bà thô khô xa nà ca nâng sắc xa đi ca nì miền này thả cao bì nghe ca nghe bạc nè cao bì ca nghe bạc nuôn chìa trâu tổ tuôn khó trâu lơ cửa xuống buôn cứ xong cung một cách vập và thô khô xin à ca nâng sắc xa thì ca lơ cửa này ca nghe tiếng ơ bị xe lơ ca nghe xong rất xong răng tây nông cửa xuống bán sẽ cả đây tha cửa xuống tiếng buôn ní ca nghe cầm tích ca nghe xong lắp một nước tiếng buôn ní cứ nuôn chìa chìa nhẹ xong rạch bị bố rớt một trái tiếng buôn cơ xuông tầng buôn đi, không biết nó nằm ở nẹ, chô chia sẻ mai chức mạch châm nửa lời tì, đội đồng bón ai cửa đi, đáy đồng bón nụ, lê ở phung phía nụ, mình tuân miên nhận ná chia sẻ mai chức mạch châm, chân tới kì bỏ cuốc ở bộ trên nẹ xâm rạch, chân mô cơ xuông buôn mạnh mạnh nhẹ, việc không biết nà chia rốt một trái mến, bên tay mình tuân chô chia sẻ mai chức mạch châm bạ, chân nà ai không biết sức xâm rạch cầm tích mà nụ tì, chân ấy bán kì bỏ cuốc ở nụ chì, nế. Đôi chân này, cái này nì, dường ách tiên mà bán thả, bảo tôi tại sao mà chất mà châm, hắn đang bán, miền sức xâm rạch cầm tích mà nụ. Mình chân ta đôi chứ, còn miền sức xâm rạch cầm tích mà nụ ấy, bảo còn mềm mà châm bóng nâng, còn thì bạc cái chuôn thôi mà đá, khơi chừng ngô cho bạc cái này. Tuần tâm khí niên này đáy, nguồn chia, tớ bán chặt tăng bằng thêm chia bằng to bằng tuộp, ai thua, chia lê kha phùm phía ảy sàn nâng bồ phía nâu bê đai ạ chân trái xòm rách chắp lê kha phùm phía đai chặt tăng tì một bỏ ca tiàng phi khẳng lưu ni
គឺនួនជាទទួលបន្ទុកលើរដ្ឋមន្ត្រីទាំង4និងជាលេខាភូមិភាគបន្ថែមចំនួន2ភូមិភាគដែលជាហេតុផលបន្ថែមបញ្ជាក់ថានួនជាគឺជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិ សូមអនុញ្ញាតពីលោកប្រធានគឺសូមដល់ម៉ោងសូមស្នើសម្រាប់សិនសូមអរគុណបាទឥឡូវនេះដល់ម៉ោងត្រូវជួបសម្រាប់ខ្ញុំសម្រាប់ប្រកាសសម្រាប់20នាទីចាប់ពេលវិញរទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសូមអញ្ជើញក្រោកឈរ